ូលចិត្តគ្នាទៅវិញទៅមកបងដូចគ្រប់សត្វរស់នៅសត្វនៅក្នុងខ្យល់ចលគួយតាមវើវើបងថាឆ្ងាយត្រាំត្រើយដល់ពីស្អាតនេះទៅបងត្រូវឃ្លាតអូនហើយសើពីតាមជុំក្រោយឲ្យអូនថែខ្លួនអើអត់ពីបងសូមអូនឆាប់មានថ្មីកុំយំនឹងបងអីមានប្រយោជន៍ទីស្មួនតែបើបងនោះល្អចាំយំដោយសារបងបងមិនបានជាបងដូចពីមុនទេបងខំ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 តែហ៊ានចោលចេញពីជីវិតអូនបងដឹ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 ងតែអត់តម្លៃមកក្បែរអង្គធ្វើជាទាំងបងខំមិនមែនបែរខ្លួនលាក់បញ្ជាទេតែបើខ្លួនរីកអង្គចាអាចជាបងបានអឡអំផអំផមកទីបែរអត់ពីបងសូមអូនចាំមានថ្មីតែខ្ញុំចង់យំនឹងបងកែតាំងតែមកនេះមកប្រងយកនេះស្មួនតែបើបងមនុស្សល្អចាំយំដោយសារបងបងមិនមែនជាបងដូចពីមុនទេបងខំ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 តែហ៊ានចាជិះជីវិតអូនបងដឹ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 ងតែអត់តម្លៃអើយស្បាយបងធ្វើធ្វើទាំងបងខំមិនមែនតែទូលាក់បញ្ជាទេតែបើខឹងរីកអស់អូនអាចជាបងបានបងខំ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 តែហ៊ានចាជើងពីជីវិតអូនបងដឹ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 ងតែអត់តម្លៃអើយស្បាយធ្វើទាំងបងខំមិនហេតុបែរដូចអ្នកបញ្ជាទេតែមិនដឹងរឿងអូនអាចជាបងមិនទៅណាឯតាសិលីមុនគេមិនដឹងគេទៅខេតបាត់ហើយអឺអរិយតាខ្ញុំទៅខ្ជិលទៅណាតាលោកមានចំណាប់អារម្មណ៍យ៉ាងម៉េចដែរដែលសារព័ត៌មានក្នុងសុខមួយចំនួនបានចុះផ្សាយថា